ឡើយនិយាយពីកម្មវិធីបនរបស់យើងឯនេះដោយចាប់ដើមទានប្រធានអ្នកដើមបនហើយចាំយូរដែរហើយញោមឯងថាម៉ោង3ហើយអាត្មាដល់ម៉ោង4ឡៃយឺតណាចូលទៅចាក់ថ្នាំចាក់អីតិចផងអត់សូវស្រួលញោមជាតិនេះមិនប្រកបត្រង់ថាសុខភាពមិនឲ្យទានដូចគេគ្រប់គ្នាទេអត់តិចឈឺនេះតិចឈឺនោះណាគ្រប់បែបយ៉ាងហើយយើងដឹងរឿងយើងណាអាត្មាដូចធ្លាប់ទេប្រាប់ឲ្យអ្នកឈឺច្រើនហេតុពីមុនមកធ្វើអីធ្លាប់ស្រាប់ហ៎នៅហ៎ដូចធ្លាប់ប្រាប់ហើយណាអ្នកកើតមកឈឺច្រើនពីមុនធ្វើអីអ្នកកើតមកខ្វាក់ខ្វិនឥឡូវនេះពីមុនធ្វើអីអ្នកកើតមកក្រឥឡូវនេះពីមុនធ្វើអីមានហេតុអីអ្នកកើតមករូបខ្មៅឥឡូវនេះពីមុនមកធ្វើអីបើខ្មៅនឹងនៅជាពាក់ថ្ងៃមុននៅសាទេនៅនោះទៅគ្រូចារតិការនៅពីក្រោយជិលទេបងហើយយាយយើងអល់ទៅទៅលោកគ្រូចារតិការសស្អាតបងអញ្ចឹងទៅអត់តន់ទេជាពាក់សិនបងបើថ្ងៃនេះចង់លើកញាតញោមពុទ្ធបរិស័ទណាបើអត់តន់ស្ដាប់ទេអាត្មាលើកហេតុនឹងខ្លីខ្លែងបន្តិចហើយចំចោគោលធម៌របស់យើងឯនេះអញ្ចឹងបានព្រះសម្មាសម្ពុទ្ធបរមគ្រូជាអង្គម្ចាស់នៃយើងព្រះអង្គលោកគ្មានខ្លាចអ្វីជាងខ្លាចកម្លាំងកម្មនឹងទេបងព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គព្រះអគ្គសាវកគ្រប់ព្រះអង្គព្រះខៃណាស្រោព្រះយោគាវចរអ្នកប្រព្រឹត្តព្រហ្មចរិយធម៌នេះណាអ្វីលើលោកនេះលោកមិនខ្លាចទេណាការចាស់ឈឺស្លាប់ត្រុតត្រោមទៅវិញនេះលោកអត់ខ្លាចទេណាអ្វីដែលលោកខ្លាចទី1គឺលោកខ្លាចជាតិគឺការកើតទី2អ្វីដែលលោកខ្លាចហ្នឹងគឺខ្លាចកម្លាំងកម្មជាអកុសលកម្មជាកុសលនោះมันខ្លាចទេខ្លាចកម្លាំងកម្មជាអកុសលណាអញ្ចឹងបានព្រះសម្មាសម្ពុទ្ធក្តីព្រះអគ្គសាវកក្តីណាមកពីលោកខ្លាចកម្មជាអកុសលហ្នឹងហើយបានលោកអត់ប្រព្រឹត្តណានៅទង្វើអាក្រក់បាបញ្ចវរៈផ្សេងផ្សេងណាដូចយើងគ្រប់គ្នាណាលោកវាចាណាលោកមានសតិសម្បជញ្ញៈនឹងក្នុងខ្លួនរលឹកខ្លួនលោកជានិច្ចដោយសារអីដោយសារលោកខ្លាចកម្លាំងកម្មនេះណាអ្នកខ្លះមានអំណាចអាចគ្រប់គ្រងផែនដីមួយទាំងមូលតែឯងក៏បានណាដូចជាប្រទេសមហាអំណាចធំធំណាមានបារាំងក្តីអង់គ្លេសក្តីអាមេរិកក្តីរុស្ស៊ីជាដើម5ប្រទេសដែលជាមហាអំណាចធំធំលើពិភពលោកនឹងអាចគ្រប់គ្រងពិភពលោកបានប្រធានាធិបតីនៃប្រទេសមហាអំណាចទាំងនោះទៅណាក៏គេគោរពទៅណាក៏គេកោតខ្លាចប៉ុន្តែទោះបីជាអ្នកនោះខ្លាំងប៉ុណ្ណាក៏ដោយប្រទេសណាមួយក៏ដោយប្រធានាធិបតីនាយករដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីអង្គញាឯកឧត្តមផ្កាយប្រមាណក៏ដោយមានកំភ្លើងការពារខ្លួនជុំវិញក៏ដោយមានទាហានអ្នកបម្រើទាសាទាស័យការពាររាប់រយរាប់ពាន់ក៏ដោយយើងអាចការពារមនុស្សនិងមនុស្សនឹងមិនអោយប្រព្រឹត្តរឿងអាក្រក់មកលើយើងបានតែយើងមិនអាចគេចផុតពីកម្លាំងកម្មនឹងបានទេមកធ្លាប់លើកញោមគួរពិចារណាថាទោះបីជាឥឡូវនេះយើងខ្លាំងប៉ុណ្ណាក៏ដោយយើងមានអ្នកបម្រើអ្នកការពាររាប់រយរាប់ពាន់ក៏ដោយតែយើងមិនអាចគេចផុតពីកម្លាំងកម្មណាកុំអួតខ្លួនតែអញវាអស់ចាគ្មានអាណាធ្វើអីអញបានតែទីបំផុតយើងអត់អាចគេចរួចពីកម្លាំងកម្មអញ្ចឹងបានព្រះសម្មាសម្ពុទ្ធក្តីអ្នកប្រព្រឹត្តធម៌ក្តីលោកខ្លាចណាស់ណាកម្មពៀវិរិយនេះណាព្រោះវាឲ្យផលយើងគ្រប់កាលទាំង3បើអតីតៈឲ្យមកបច្ចុប្បន្ននេះមិនអស់ទេឲ្យទៅអនាគតទៀតបច្ចុប្បន្នដែលយើងសាងនេះមិនឲ្យបច្ចុប្បន្នទេឲ្យទៅអនាគតទៀតឃើញទេវាតគ្នាមកអញ្ចឹងណាទីបំផុតទៅមិនអាចគេចផុតពីកម្លាំងកម្មនេះញោមមើលជាឧទាហរណ៍ដូចជាព្រះមហាមោគលានសាវករបស់ព្រះសម្មាសម្ពុទ្ធមានអ្នកណាអស់ចាជាងព្រះមហាមោគលានអេតតកៈខង្រិតអតតកៈខង្រិតតិចទៀតដល់កម្មវិធីបុណ្យមៀកកបោជាណាហេតុអីបានយើងប្ររពកម្មវិធីបុណ្យមៀកកបោជាបាយយន់គេតឹមមកសម្ភាសម្សិលមិញហេតុដែលនាំឲ្យយើងប្ររពកម្មវិធីបុណ្យមៀកកបោជាម្លឹកតែចោះពួកចិត្តដល់ថ្ងៃហើយណាហ្នឹងហើយចិត្តដល់ថ្ងៃហើយថ្ងៃនេះ13ហើយស្អែកកោបងណាស្អែកថ្ងៃកោខាន់ស្អែកមួយដល់ឃើញហ៎ណានៅតែមួយថ្ងៃពីរទៀតទេស្អែកថ្ងៃកោហើយចឹងបានប្រកេសៈថ្មរៀងវែងបន្តិចបើសារវាមិនតាន់ដល់ថ្ងៃកោតស្អែកដោយសារយើងប្ររពកម្មវិធីបន់នឹងយើងចាំកូនចៅប្រុសស្រីទាំងអស់ចេះចងចាំកម្មវិធីបន់ធំបំផុតក្នុងសាសនាព្រោះសាសនាយើងនេះបន់តែធំអត់មិនមែនចូលឆ្នាំទេបន់ធំអូមែនភ្ជុំបន់ទេបន់ធំមែនកឋិនទានទេបន់ធំបន់តែធំមានតែ3ឯងញោមចាំទី1វិសាខកបោជា
ទី2មេកបោជាទី3អសលហៈបោជាបន3នេះជាបន់ធំក្នុងព្រះសាសនាវិសាកបោជាមេកបោជាអសលហៈបោជាបានបើសួរក្មេងៗតាមស្រួលអត់ស្គាល់ទៀតមិនដឹងបន់ស្អីអសលហៈបោជាមិនដឹងបន់អីវិសាកបោជាមិនដឹងបន់អីមេកបោជាតចូលឆ្នាំបានយើងដឹងភ្ញុំបានយើងដឹងព្រោះទៅជាគិតថាកម្មវិធីបន់នឹងជាបន់ធំទៅវិញហើយមែនអាត្មាសម្គាល់ឃើញសពថ្ងៃនេះណាតាមស្រុកតាមខេត្តតាមក្រុងឲ្យតកម្មវិធីបន់ចូលឆ្នាំភ្ជុំបិណ្ឌកឋិនទានអីអូហ៊ូហោសបាយណាទាំងក្មេងទាំងចាស់នឹងទៅអឹកអធិកពេញវត្តតែបើបន់មៀកកបោជាវិសាកបោជាអសលហៈបោជាស្ងាត់ឆឹងយ៉ាងច្រើនណាស់មានយាយតា50-60អ្នកចាស់ទៅថ្វាយអង្គមព្រះសម្ពះប្រសងប៉ុណ្ណឹងទេណាយើងទៅជាផ្លិចកម្មវិធីបន់ធំបំផុតក្នុងព្រះសាសនាបាទដោយជាមេកបោជាខាន់សែកនឹងអញ្ចឹងប៉ុននឹងជាប៉ុនដែលយើងត្រូវទៅគោរពបូជាក្រាបសំពះនមស្ការទៅវត្តគ្រប់គ្នារៀបចំខ្លួនទៅវត្តគ្រប់គ្នាក្នុងនាមយើងជាបរិស័ទនិតជាអ្នកដើរតាមគន្លងមេគាដ៏ល្អប្រសើររបស់ព្រះដ៏មានពុទ្ធិណាហេតុអីបានយើងត្រូវទៅពីព្រោះដូចជាកូនចៅប្រុសស្រីថ្ងៃនឹងអញ្ចឹងមកឧទាហរណ៍ហេតុអីបានត្រូវធ្វើប៉ុនថ្ងៃនឹងចំណាយរាប់ពាន់ដុល្លារធ្វើប៉ុនថ្ងៃនឹងថាគោលដៅសំខាន់របស់យើងទឹកដៅគឺដើម្បីសងគុណអ្នកម្ដាយសងគុណជីដូនដែលលោកអនិច្ចកម្មពីលោកនេះទៅកាន់ប្រាក់លោកខាងមុខទៅហើយសួរថាហេតុអីក៏ចាំបាច់ត្រូវសងគុណថាលោកមានគុណលើយើងការនៅរស់រៀនមានជីវិតចិញ្ចឹមទ្រង់ម្រងបីបាច់ថែរក្សាគ្រប់សពបែបយ៉ាងទាំងអស់ណាលើយើងដែលជាកូនចៅប្រុសស្រីផ្ដល់ក្តីមេត្តាផ្ដល់សេចក្តីសុខឲ្យយើងគ្រប់គ្នាជាកូនចៅប្រុសស្រីទោះបីជាលោកអនិច្ចកម្មហើយក៏យើងនៅតែនឹកគុណលោកនៅតែរលឹកគុណលោកណានៅតែរលឹកគុណលោកយ៉ាងណាមិញយើងជាបរិស័ទនេះតើហេតុអីបានត្រូវប្រកបកម្មវិធីប៉ុននឹងថារលឹកគុណព្រះដូចគ្នាដែរប៉ុននឹងហៅតែប៉ុនមេកកបោជាក៏បានប៉ុនបោជាគុណប្រពុតក៏បានណែអត់ខុសទេធ្វើឡើងទឹះដៅសំខាន់មាន2ទី1រលឹកកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រជុំចត្រង្គកសន្និបាតតែងតាំងអគ្គសាវកស្វែងតែងតាំងអគ្គសាវកស្ដាំគឺព្រះសារីបុត្រនិងព្រះមហាមោគ្គលានទាំងឯងហើយព្រះអង្គទ្រង់សម្ដែងប្រកាសនៅសវត្តបាទីមកក្នុងកាលនោះទី2រលឹកកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គដាក់នៅអាយុសង្ខារហើយមិនបានរំលឹករឿងនឹងទេសែកខាន់សែកនឹងលោកទេឲ្យស្ដាប់ណាចង់និយាយពីរឿងប៉ុនយើងឯនេះប៉ុន្តែមករំលឹកតិចចុះព្រោះវាគៀកថ្ងៃហើយកុំឲ្យភ្លេចថ្ងៃខាន់សែកនឹងរៀបចំខ្លួនឲ្យបានស្អាតបាទហើយពិធីក៏ម្សិលមិញគេសួរថាបរិស័ទយើងត្រូវយកអីទៅខ្លះចូលរួមកម្មវិធីនឹងហើយញាតិញោមដឹងហើយថាយើងត្រូវយកអីទៅខ្លះទៅកម្មវិធីនោះអត់ពិបាកទេរៀបចំខ្លួនឲ្យបានស្អាតបាទបើស្អាតបាទនឹងបាច់លាបក្រែមលាបម្សៅក៏បានដែរអូអីលាបក៏លាបទៅស្អាតនឹងគឺត្រង់ថារៀបចំស្លៀកពាក់ណាបើស្រុកថៃផងគេណាទាំងប្រុសទាំងស្រីគឺគេស្លៀកពាក់សទាំងអស់ក្នុងថ្ងៃនោះហើយគេរៀបចំជាក្បួនណាតាមខេត្តនីមួយនីមួយនឹងគេរៀបចំអភិបាលខេត្តគេមួយមួយនឹងគេរៀបចំណាគ្រប់ខេត្តក្រុងរបស់គេណាបើក្រុងទៅអភិបាលក្រុងនឹងគេរៀបចំបើខេត្តទៅអភិបាលខេត្តនឹងគេរៀបចំស្រុកទៅអភិបាលស្រុកគេនឹងគេរៀបចំហើយគេរៀបចំជាក្បួនដង្ហែធំដុំណាញោមបងញោមបានទៅមើលនៅថៃគេគោរពពុទ្ធសាសនានឹងបានគេប្រកាន់ភ្ជាប់តាំងពីមន្ត្រីថ្នាក់កំពូលថ្នាក់មជ្ឈិមថ្នាក់ក្រោមជាតិនឹងគេជាគំរូដឹកនាំបរិស័ទរបស់គេដឹកនាំពលរដ្ឋរបស់គេក្នុងថ្ងៃដែលសំខាន់របស់ពុទ្ធសាសនានឹងគេនាំធ្វើផ្ដើមចេញពីថ្នាក់ដឹកនាំមកប៉ុន្តែយើងនេះយ៉ាងហោចទៅក៏បានយើងជាបរិស័ទពជាពលរដ្ឋទូទៅនឹងភ្ញាក់រលឹកដោយខ្លួនយើងមិនបាច់ចាំអ្នកណាដឹកនាំទេដល់ថ្ងៃនឹងងូតទឹកស្លៀកពាក់សិតសក់ស្អាតបាតស្លៀកពាក់សសំពត់ខ្មៅឬក៏បានសំពត់សអាវសរឹតតែស្អាតទៀតបងទៅទាំងអស់គ្នាអសផ្លឹងទៅដល់វត្តនឹងសួរយើងកាន់អីទៅខ្លះទៅពីផ្ទះទៅនឹងបាច់មានអីច្រើនទេបងមានតែទៀនធូបការភ្ញីនឹងទៅបានណាបងការឈូកការស្រស់ការអីនានាយត្តបោជាព្រះបោជាគុណព្រះអង្គទៅដល់វត្តនឹងយើងគោរពព្រះសម្ពះប្រសងហើយបើថាលវលនៅផ្ទះឬក៏ឈឺមិនបានទៅទេគ្រាន់តែថ្ងៃហ្នឹងចិត្តយើងមិនមែនចិត្តតែថ្ងៃហ្នឹងរនឹករាល់ថ្ងៃប៉ុន្តែមកទីហោថាកុំឲ្យភ្លេចដល់ថ្ងៃហ្នឹងចិត្តថ្ងៃហ្នឹងនឹងរលឹកពុទ្ធាងសរណង្កេឆាមិផងសូមយកប្រពុតជាទីពឹងទីរលឹកណានឹកបោជាគុណប្រពុតនឹកដល់កាលដែលព្រះអង្គគង់ជាធរមាននៅឡើយព្រះអង្គបានសល់ទុកទាំងបញ្ញាគុណករណាគុណវិសុទ្ធិគុណដល់យើងនេះណាអញ្ចឹងនឹកគុណព្រះក្នុងថ្ងៃហ្នឹងណាប្រពន្ធថ្ងៃហ្នឹងជាបន់បូជាគុណព្រះអង្គរលឹកគុណព្រះអង្គបងវាយចូលមកកម្មវិធីរបស់យើងថ្ងៃនេះដូចកូនចៅថ្ងៃហ្នឹងអញ្ចឹងណាបាច់លើកទេមេកបូជាសែកលោកលើកហ៎និយាយបន់យើងថ្ងៃនេះកូនចៅប្រុសស្រីប្ររពកម្មវិធីបន់ណែខុបខួបមួយឆ្នាំជូនអ្នកម្ដាយហើយថ្មជ្រះថ្លាណាស់អញ្ចឹងមើលទៅរបៀបរៀបរយជ្រះថ្លាណាស់អញ្ចឹងយើងអ្នកយល់ធរអញ្ចឹងយើងនៅតែផ្ទះក៏កើតធរនៅតែផ្ទះក៏កើតបន់នៅតែផ្ទះក៏កើតសក
ណាអាសក់ហើយនឹងបនកសនឹងវាកើតនៅនឹងខ្លួនយើងកុំឲ្យជឿមង្គលភ្ញាក់ផ្អើលដែលអាត្មានិយាយខាងដើមនោះណាកុំជឿមង្គលភ្ញាក់ផ្អើលណាពេលខ្លះទៅយើងជួអត់ហេតុផលណាប្រមាណខែមុននោះមានតុងឯណាអាយុបាន100ឆ្នាំនឹងបោះណាគេចាប់ទុកថាជាស័ក្តិដែលមានបនអ្នកខ្លះទៅដុតធូបសុំទឹកណាយកមកឲ្យកូនផឹកអីបោះលៀងខ្លួនតុងនឹងយកមកឲ្យកូនផឹកជាជំងឺជាអាត្មាឃើញមកកវីតប្រកែខ្ញុំបោះកវីតប្រកែដូចច្រាំងតិចអាត្មាទៅអូម្ចាស់ថ្លៃហើយអាគ្នានេះវាក្រងាប់ពិតិរិឆានប្របាក់វេទនាចង់ងាប់នេះបើគ្នាមានបនគ្នាឆាប់ស្លាប់ពិតិរិឆានឹងទៅកើតជាមនុស្សមែនទេយាយបោះបាទគ្នាមានកម្មច្រើនណាបាទវាមិនទាន់រួចបតិរិឆាននៅហោះវេទនាចឹងយូរឆ្នាំយើងអត់មានកិត្តដល់នឹងសោះអាគ្នានោះវាកម្មក្រាស់ហើយវាមិនមែនមានបន់ទេវាកម្មក្រាស់បាននៅវេទនាជាសັບអញ្ចឹងទាន់ទេបើយើងយល់ធន់តិចយើងកិត្តទៅអូគូអាណិតគ្នានេះគ្នាវាកម្មក្រាស់ណាវាអត់ទាន់រួចបតិរិឆានបោះឯងទៅដុតធូបថ្វាយអង្គមថាគ្នាមានបន់អោអ្នកខ្លះទៀតជឿថ្ងៃខែនោះជឿអីហើយខ្មែរយើងតែជឿអីហើយងប់ទៅនឹងមានអ្នកណាទាញបានទេបាទតតិខ្មែរយើងនេះបើថាជឿលើស្អីហើយបើថាជឿខ្ទមអ្នកតាហើយនៅតែក្បែរខ្ទមគ្មានទៅណារួចណាហើយគ្មានអ្នកណាមកទាញបានដល់ទាញខឹងទៀតហ្នឹងចឹងណាអាត្មានិយាយត្រង់ចាស់មានប្តីប្រពន្ធពីរនាក់ត្រឡងគ្នានៅពេញណាពេលការកូនក៏មុនទៅសោតមុនឲ្យអាវ៉ាដល់តែពេលកូនគេពោះធំណាកូននឹងកើតមកក៏គេមុនទៅសោតមុនបោជ័យឲ្យកូននឹងផងហើយត្រឡងនេះក៏មានកូនតែមួយត្រឡងខាងស្រីក៏មានកូនមួយត្រឡងខាងប្រុសក៏មានកូនមួយចាំមើលយាយអាជឿខុសហ្នឹងណាមានកូនតែមួយដូចគ្នាវាស្រឡាញ់ណាដល់តែពេលបានជាត្រឡងនៅគ្នាកូនទីអ្នកហ្នឹងនៅជាមួយគ្នាបានកូនដល់បានកូនពោះធំណាតោអាចារ្យចិនគេដេញហុងស៊ុយមើលថ្ងៃកើតហើយអាកើតកូននេះមិនមែនដូចយើងដោថ្ងៃបានដូចថ្ងៃបន់ណាបើថ្ងៃបន់ថ្ងៃកែរើសបានថ្ងៃហុងស៊ុយឲ្យចង់រើសថ្ងៃណាក៏បានប៉ិនអាកើតនេះអត់ទេតែ9ខែ10ថ្ងៃទៅវាត្រូវចេញចេញហ្នឹងមែនទេយាយបើមានគ្រាត់ຕົកសិនដល់ថ្ងៃហុងស៊ុយឯណាអត់ទេណាចឹងគេគុនគូលេចកើតលេចកើតអាចារ្យចិនគូវាគូវាទៅស្រាប់ឲ្យចំអត់តាន់គ្រប់ខែផង7ខែត្រូវដល់ថ្ងៃ7ខែហ្នឹងបើកើតក្នុងថ្ងៃហ្នឹងគឺល្អកើតមាសកើតប្រាក់កើតមាសកើតប្រាក់កូននឹងជាធំលើគេណានឹងមានចំណេះចេះដឹងណាល្អប្រសើរណាស់ហើយដល់អានេះមកវិញគិតគ្នាហើយចង់ធ្វើម៉េចយើងដើម្បីឲ្យបានចំថ្ងៃល្អហ្នឹងយកកូនទៅវះយកកូននឹងចំថ្ងៃហ្នឹងគេវះ7ខែហ្នឹងវាតលម៉ែហ្នឹងមានជំងឺត្រុតត្រោមមិនអាចតត្រង់បានអាហ្នឹងបានគេវះយកណាមួយទៀតកូនហ្នឹងវាអាចណាកើតមកមានបញ្ហាសុខភាពដល់ម៉ែនេះបានគេវះយក7ខែហ្នឹងកូនខ្លះវាអាចកើតមុនខែដែរអាចកើត7ខែបងប៉ាន់ខ្លះទៀតអត់កើតទេហើយតែគេវះហ្នឹងវាតលតែមានបញ្ហាសុខភាពម្ដាយនេះបានគេត្រូវវះអានោះអត់អីផងចង់បានថ្ងៃហុងស៊ុយទៅវះគ្នាយកមកហើយអាវះយកមកកូនវាមិនទាន់គ្រប់ថ្ងៃណាញោមវះមកកើតហើយមុនមកទៅសោតមុនសោតអីទៀតតែចេះសោតទៅបងសោតបឋមព្រះអាត្មាមិនចេះស្អីបងសោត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 ដល់ពេលកូននឹងវាធំបានអាយុ4ឆ្នាំស្រាប់វាឈួតណាឈួតដើរស្រាប់ម៉ែឲ្យស្លៀកខោឲ្យអត់ទេហែកខោនឹងវត្តចោលអស់ដើរស្រាប់ដើររំដើរជៀងឈួតវាអត់គ្រប់ទឹកវាអត់គ្រប់ថ្ងៃផងព្រោះម៉ែចេះគិតចឹងណាបងណាអាហ្នឹងមកពីយើងវាជឿខុសណាជឿវហួសហេតុពេកទៅព្រោះមិនមែនដល់ថ្ងៃណាល្អថ្ងៃចង្រៃថ្ងៃល្អឲ្យនៅនឹងថ្ងៃហ្នឹងអ្នកខ្លះចឹងមុននឹងរស់ស៊ីអីចេញទៅណាឆ្ងាយនោះសាដាញ់ពលីរស់មើថ្ងៃល្អខែល្អបងអាខ្មែរយើងនៅអញ្ចឹងបានវានៅតែក្របងយើងអត់ជំរះអតិថិនឹងកែវខ្លះមិនមិនអោយជឿទេជឿចោះប៉ុន្តែកុំអោយវាស្លង់ពេកបើអ្នករស់ស៊ីផងខ្សែចិនផងណាដាញ់រស់តែថ្ងៃលេខ9ថ្ងៃពុតលេខ9អីចឹងហ៎បងអលេខ9ដល់ហុងស៊ុយហ្មងមែនអីយីណាថ្ងៃលេខ9ដល់ហុងស៊ុយណាខ្សែចិនលេខ9ហុងស៊ុយណាលេខ7ធម្មតាលេខ9ហុងស៊ុយល្អណាស់អលេខ9ហ្នឹងចិនណាអាមិនចេះទេប៉ិនលឺគេថាអញ្ចឹងឥឡូវបើលេខ9ហុងស៊ុយមើលមកទីហោមួយទៀតចុះឲ្យញោមពិចារណាបើលេខ9ហុងស៊ុយបងហើយថ្ងៃហ្នឹងថ្ងៃចង្រៃឧទាហរណ៍ថ្ងៃហ្នឹងគ្រូគេថាអត់ឲ្យចេញតោស៊ីចេញធ្វើដំណើរឆ្ងាយទេថ្ងៃខ្មោចស៊ីយល់អញ្ចឹងណាអពមង្គលចេញទៅគ្រោះថ្នាក់ចុះបើថ្ងៃគេថាខ្មោចស៊ីថ្ងៃចង្រៃថ្ងៃអពមង្គលចេញក្រៅអំបានហ្នឹងស្រាប់តែថ្ងៃហ្នឹងកូនញោមនៅអាមេរិកកាំងគេផ្ញើលុយមក30,000ដុល្លារចំថ្ងៃហ្នឹងគេផ្ញើមកអាត្មានៅភ្នំពេញអាត្មាទេមកញោមនៅកំពង់ចាមយាយថ្ងៃហ្នឹងកូនគេផ្ញើលុយមកយាយ30,000ដុល្លារនៅអាត្មានេះយាយឡើងមកយកផ្លែតមកហ្នឹងហើយផ្ញើតាមវិញវាច្រើនពេកគេអត់ផ្ញើទេចឹងនិយាយឡើងមកយកតិចមកណាអាថ្ងៃដែលគ្រូគេថាថ្ងៃចង្រៃបើកូនគេផ្ញើលុយមក30,000ដុល្លារយាយទៅហ៎ចាំមិនគិតអាថ្ងៃនោះវាចង្រៃផងហោមួយទៀតលេខ9វាហុងស៊ុយឥឡូវមកទីហោទីហោតាអាត្មាមានលុយ13លាននិង9លានឬក៏20លាននិង9លានឬក៏30លាននិង9លានឬក៏40លាននិង9លានទីហោតាអាត្មាមានលុយ40លាននិង9លានទីហោទេមកវាគ្មានទេ
ទីហោតើមានលុយ40លាននិង9លានឲ្យយាយជ្រើសរើសអាត្មាឲ្យទៅយាយក៏តើយាយយក40លានឬយក9លានអីចុះបើដាញ់លេខរអាលេខ9យកតែ9ណាអាលេខផ្សេងតែលេខចង្រៃអូអីចុះអានេះលេខ40ព្រោះវាមានហុងស៊ុយណាមិនគាត់ទៅយកអា40ព្រោះអត់មានចង្រៃអីនៅក្នុងលេខណាមៀងគុលអីនៅក្នុងលេខចង្រៃអីនៅថ្ងៃមៀងគុលអីនៅថ្ងៃហ្នឹងទេសួរថាថ្ងៃមៀងគុលហ្នឹងតើថ្ងៃហ្នឹងក្នុងមកប្រទេសប្តីប្រពន្ធក៏ឆ្លោះគ្នាលែងគ្នាកាប់ចាក់គ្នាប្រមាណគូណាឡានម៉ូតូបុកគ្នាប្រមាណឡានណាគេស្លាប់ប្រមាណនេះអាថ្ងៃល្អហ្នឹងបាទណាយើងគិតដល់ហ្នឹងផងថាវាអត់មានថ្ងៃណាចង្រៃថ្ងៃណាល្អទេឲ្យតែយើងបានប្រព្រឹត្តល្អថ្ងៃសិតថ្ងៃល្អទាំងអស់ប្រាក់លោកសំដែងទៅចឹងឲ្យតែយើងគ្រប់គ្នាបានធ្វើល្អដោយកាយវាចាចិត្តសុទ្ធថ្ងៃល្អទាំងអស់តើនេះយាយអ្នកសែវាអត់មានថ្ងៃអាក្រក់ទេតែបើយើងធ្វើអាក្រក់ទោះ3ថ្ងៃនឹងគ្រូថាល្អក៏វាអត់ល្អដែរណានឹងចឹងណាឥឡូវយើងចូលមករឿងយើងនេះណាឲ្យខ្លាចកម្លាំងកម្មចូលប៉ុនយើងឯនេះអូប៉ណ្ណិជ្ជពៈញាតិញោមថានិយាយរឿងហេតុណាឧទាហរណ៍ថាកើតមកខ្វាក់ខ្វិនដោយសារហេតុអីអូណាកើតមកខ្មៅដោយសារហេតុអីកើតមកណាឈឺច្រើនដោយសារហេតុអីឥឡូវចង់ដឹងមួយណាមុនបងណាចង់ដឹងទាំងអស់ក្រែងលោកវយូឥឡូវជ្រើសរើសតែមួយសិនថ្ងៃក្រោយចាំស្រាប់ផ្សេងទៀតចង់ដាក់ឈឺច្រើនណាណាឥឡូវនិយាយរឿងឈឺច្រើនហើយខ្លួនឯងអ្នកនិយាយនេះក៏វាឈឺច្រើនដែរចាំមើលពីមុនទៅយើងធ្វើស្អីនិយាយឲ្យងាយស្រាប់តែហេតុយ៉ាងណាផលយ៉ាងណឹងញោមចាំប៉ុណ្ណឹងបងណាហេតុយ៉ាងណាផលយ៉ាងហ្នឹងហេតុអីបានយើងត្រូវមកឈឺច្រើនឥឡូវនេះបើព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដីថាមកពីយើងដាច់អង្គសិក្ខាបទទី1ហើយដឹងហើយសិក្ខាបទទី1ស្អីយាយបាណាបើអ្នកអាយុខ្លីអ្នកឈឺច្រើនឥឡូវនេះមកពីដាច់សិក្ខាបទទី1អ្នកអាយុខ្លីឥឡូវហ្នឹងមកពីបំបត្តិជីវិតគេដល់អ្នកឈឺច្រើនឥឡូវហ្នឹងចូលចិត្តបៀតបៀនគេណាបើប្រើគោប្រើកបីវិញដាក់គ្នាចេញតាំងពីម៉ោង4បើយកទៅភ្ជួបជួលរហូតដល់ម៉ោងមកដល់10អត់ដាក់ចេញពីនឹមឲ្យស៊ីស្មៅផឹកទឹកឲ្យវាយដំវាយដំវាយដំនៅហ្នឹងអាហ្នឹងមកឥឡូវហ្នឹងឈឺច្រើនបៀតបៀនគេឲ្យគេនៅមិនសុខណាបើមានអ្នកបំរើក្នុងផ្ទះវិញប្រើគេដូចសត្វដូចធាតបងអ្នកភ្នំពេញខ្លះនិយាយខ្លះភាកតិចណាយកកូនគេទៅបំរើដូចសັບដូចធៀតខ្ញុំវាយផងជេរបចោផងឌីលថ្មេះគ្នាផងអាត្មាអណោចអធំណាហើយអ្នកខ្លះអ្នកធ្វើបន់ទៀតណាខ្ញុំមកទៅឃើញជាក់ស្ដែងពូធ្លាប់ចូលច្រើនដឹងនៅក្រៅហ្នឹងអូតន់ណាដូចតើគ្នាអ្នកបំរើក្នុងផ្ទះនេះវាមិនក៏មិនចេះតន់ជាមួយគ្នាផងពេលខ្លះមកចេះតែគិតថាណាបើយើងមានបញ្ញាគិតតែបន្តិចណាយើងធ្វើបាបគាត់អត់កើតទេពីហោតើគាត់ខុសអីយើងណែនាំគាត់ហេតុអីបានត្រូវប្រើការណែនាំណាកុំប្រើការវាយដំជេរប្រចោមកពីយើងយកសតិមួយគិតថាពិចារណាថាមកពីគ្នាវាល្ងង់នឹងហើយបានគ្នាមកធ្វើខ្ញុំយើងមែនទេយាយអូយើងគិតប៉ុណ្ណឹងខ្ញុំគិតថាគ្នាវាល្ងង់ហើយបើបានគ្នាមកធ្វើខ្ញុំយើងនឹងបើគ្នាចេះគ្នាដឹងគ្នាយល់គ្រប់កិច្ចការទាំងអស់នោះគ្នាមិនមកធ្វើខ្ញុំយើងទេមែនទេអូហើយមកពីគ្នាក្រលំបាកមកពីផ្ទះហ្នឹងមកពីគ្នាវេទនាគ្នាក្រលំបាកហ្នឹងហើយបានជាគ្នារត់មករកយើងណាហើយបើយើងមកឲ្យគ្នាពិបាកលើអាពិបាកហ្នឹងទៀតនឹងយើងគួរគិតណាអញ្ចឹងពេលខ្លះយមត្រូវមានអធិស្ស្រ័យអញ្ចឹងអ្នកធ្វើបាបអ្នកបំរើក្នុងផ្ទះនេះក៏ដោយធ្វើបាបអ្នកដតីក្រៅពីក្នុងផ្ទះហ្នឹងក៏ដោយឲ្យគេវេទនាឲ្យគេទឹកភ្នែកឲ្យគេរងទុកមកឥឡូវហ្នឹងឈឺច្រើនហើយតើនយាយអូមកលើកឧទាហរណ៍មួយចោះមកលើកឧទាហរណ៍រឿងមួយញោមពិចារណាសម័យព្រះណាបកុល3ពួកទី1ប្រពន្ធនាយសំពៅណាទី2លោកសង្ឃ7អង្គទី3សត្វក្អែកនោះប្រពន្ធនាយសំពៅនេះរាល់ថ្ងៃមិនដែលសុំប្តីចេញទៅជួញប្រែទេថ្ងៃហ្នឹងមិនដឹងសក់មិនសាប់អីសុំប្តីចេញទៅជួញប្រែជាមួយប្តីជិះសំពៅទៅដល់ពាក់កណ្ដាលសមុទ្រសំពៅនឹងវាអត់ទៅមុខទៅក្រោយគេចាប់ស្លាកម្ដងចំនាងនឹង2ដងចំនាងនឹង3ដងចំនាងនឹងតាជាមនុស្សចង្រៃចងដៃចងជើងផ្អោបជាមួយក្ដាប់បោះនាងនឹងទម្លាក់ទឹកសមុទ្របញ្ចមើកម្មហេតុអីបានគេបោះទម្លាក់ទឹកឯងអ្នកចាប់បោះនឹងប្តីខ្លួនឯងទៀតណាញោមព្រោះវាអត់មានអ្នកហ៊ានប្តីខ្លួនឯងចាប់ចងដៃចងជើងណាគេព្រមព្រៀងគ្នាទាំងអស់ហើយមកសំពៅណាបើຕົកនាងនឹងងាប់ទាំងអស់គ្នាបើនៅកណ្ដាលសមុទ្រទៅអត់ទៅណាបោះដល់ចាប់បោះនាងនឹងដាក់ដល់ទឹកហើយសំពៅទៅធម្មតាឃើញទេណាកម្មនឹងវាចឹងណាវាត្រូវតែឲ្យចាប់នាងនឹងបោះទម្លាក់ទឹកអូនិយាយពីក្អែកនេះបោះអាកាសសវេហាធំល្វឹងល្វើយបោះមេឃប្រប៉ាន់មេឃវាមិនហើសុកសុកវាហើចូលវិលឆ្នាំងនិយាយពងអាស្លោឆេះខ្ទេចបោះណាហើយអាមិនមេឃប្រប៉ាន់មេឃមិនហើមិនទាស់ហើយមកហើចូលវិលឆ្នាំងនឹងវិញអូនិយាយលោក7អង្គនេះចាំមើលវាកម្មស្អីមកបញ្ជាក់ថាហេតុអង្ណាផលយ៉ាងហ្នឹងមានន័យថាការប្រព្រឹត្តរបស់យើងយ៉ាងណាត្រូវមកទទួលអញ្ចឹងលោក7អង្គនេះមុនមកពីបិណ្ឌបាតវិញ
ណាហើយជំនាន់ព្រះវាអត់តាន់មាននាឡិកាទេគេមើលតែថ្ងៃឲ្យតែថ្ងៃរៀងជ្រេបន្តិចហ្នឹងផុតណាចាប់ទុកតែផុតចង្ហាន់ណាអញ្ចឹងមើលថ្ងៃទៅដូចរៀងជ្រេហើយគិតគ្នាអើយើងព្រោះថ្ងៃបែបចិត្តផុតចង្ហាន់ណាអញ្ចឹងយើងយកកន្លែងរកកន្លែងសំគូដើម្បីទទួលផុតអោមើលឡាច់មើលកើតជុំវិញខ្លួនឃើញរូងថ្មចូលទៅក្នុងរូងថ្មហ្នឹងមិនទាន់បានឆាន់ផងដុំថ្មមកពីណាល្មៀលបាត់ចិត្តរត់ហ្នឹង7ថ្ងៃនៅក្នុងហ្នឹងណាអ្នកស្រុកនោះខំប្រឹងយកក្អីមកកាយផងមកគាស់ផងអីក៏អត់ចេញថ្មហ្នឹងអត់ចេញស្រាប់តែដល់ថ្ងៃទី7វាល្មៀលចេញខ្លួនវាអាណាតើល្មៀលវាល្មៀលចេញខ្លួនវាវិញហើយចាំមើលកម្លាំងកម្មពីមុនមកធ្វើអីអ្នកទាំង3ហ្នឹងនិយាយពីប្រពន្ធនាយសំពៅនេះពីមុនមកអញ្ចេះអូនាងហ្នឹងណាមានឆ្កែតូចមួយវាកើតមកគាត់ណាកើតមកដឹងក្តីឆ្កែនោះយកពីស្រឡាញ់នាងហ្នឹងអញ្ចឹងបាទអាត្មាអាសាបច្ចៈញាតិញោមថាបើសัตว์ណាដែលយើងដើរទៅឧទាហរណ៍ថាដើរទៅមានសัตว์ណាចម្លែកវាមិនដែលស្គាល់យើងសោះប៉ិនគ្រាន់តែកលែកខ្លួនយើងវាស្រឡាញ់យើងវាមលិតវាមកអោបកសោបយើងហ្នឹងកុំវាយកុំទាត់កុំធាក់គ្នាយើងត្រូវគិតថាហ្នឹងហើយនីស័យដែលគេមានជាមួយយើងនាងហ្នឹងអញ្ចឹងដែរបើឆ្កែហ្នឹងតាំងពីតូចមកស្រឡាញ់នាងហ្នឹងណាទៅណាទៅតាមទៅណាទៅតាមនាងទៅងូតទឹកអានេះនៅយាមមកមាត់ផ្លូវទៅបន្ទប់ទឹកអានឹងយាមនៅមាត់ផ្លូវទៅជាក្រានបាយអានឹងអង្គុយក្បែរជាក្រានបាយនាងហ្នឹងទៅណាទៅតាមទៅណាទៅតាមណាបានយើងគ្រប់គ្នាអ្នកស្រុកហ្នឹងគេចេះបង្អាប់ថាឲ្យតានាងហ្នឹងចេញយកបាយទៅឲ្យប្រៃនៅស្រែនៅជាការគេបង្អាប់តានាងព្រៀនប្រៃចេញទៅបោបាញ់ទៀតហើយហើយខ្លួនឯងវាស្រីណាលើសោអញ្ចឹងវាខ្មាស់គេខឹងនឹងឆ្កែហ្នឹងបាទថ្ងៃមួយចេញទៅយកបាយឲ្យប្រៃណាទៅដល់មាត់ជ្រោះណាបក់ដៃហៅឆ្កែហ្នឹងមកចងដៃចងជើងឆ្កែហ្នឹងបោះឆ្កែហ្នឹងទម្លាក់ទឹកអាកម្មប៉ុណ្ណឹងត្រូវប្តីខ្លួនឯងចងដៃចងជើងបោះទម្លាក់ទឹកដូចគ្នាតោះនេះយាយឥឡូវដឹងហេតុមួយឲ្យឃើញហ៎អាហេតុយើងធ្វើអាម៉េចបើត្រូវមកទទួលអញ្ចឹងហើយនិយាយពីកែកអាម៉េចសុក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 មកហៅចូលអង្វិលឆ្នាំងពីមុនមកអញ្ចេះជាកសិករភ្ជួររាស់ដាក់គោដាក់កបីទៅភ្ជួររាស់អញ្ចឹងណាហើយភ្ជួរគ្នាមកព្រឹកតថ្ងៃត្រង់ហើយអត់ដាក់គ្នាចេញពីនឹមមកទេឲ្យគ្នាស៊ីស្មៅផឹកទឹកអីទេនៅតែវាយប្រើគ្នាហ្នឹងអានោះវាអស់កម្លាំងវាលុតជង្គង់ក្រឹបលែងដើរទៅមុខណាដល់លុតជង្គង់ក្រឹបយកតបងមកវាយយ៉ាងម៉េចក៏វាអត់ដើរដល់យកតបងមកវាយអត់ដើរខឹងទៀតយកណាកបាត់ស្នៀតនៅចកេះចាក់អាម៉េចក៏វាអត់ដើរអានោះដេកក្នុងដៃទេមកដល់ដេកក្នុងដៃក្តៅក្រហាយទ្រាំបានយកសបើងយកអស់មកក៏ដុតគោទាំងរស់ហ្នឹងហ្មងបានឥឡូវហ្នឹងវាត្រូវខ្លួនឯងហ្នឹងគ្រាន់តែឆេះហ្នឹងមិនមែនមួយជាតិហ្នឹងឯងខ្ញុំ499ជាតិអាហ្នឹងជាតិចុងក្រោយអាជាតិក្អែកហ្នឹងក៏ឆេះតិចទៀតឃើញទេ500ជាតិហើយលោក7អង្គនេះធ្វើស្អីដែរលោក7អង្គនេះពីមុនចេះបាទពីមុនមកចេះហើយចេះវែងពេកហើយសង្ស័យដល់ម៉ោងទួលភ្ញៀវទួលអីហើយក៏ភ្ញៀវមកហើយតិចទៀតម៉ាត់ទៀតចប់អត់អីទេណាអាត្មាចេះជាប់មាត់តែអត់ឲ្យឈប់ទេអត់អេវ៉ាំងទេនៅនឹងចេះផ្អែមនៅនឹងពី3នាទីទៀតចុះនិយាយចប់រឿងយើងកុំឲ្យនៅម៉ាយនិយាយពីលោកហ៎ចេះពីមុនមក7អ្នកហ្នឹងអ្នកខ្វៀលគោក្មេងម៉េងតូចតូចណាទៅខ្វៀលគោដូចអាត្មានៅតូចតូចចឹងបាទឧទាហរណ៍តាំងថ្ងៃហ្នឹងទៅខ្វៀលស្ទឹងនេះស្អែកទៅខ្វៀលកន្លែងនេះស្អែកទៅខ្វៀលកន្លែងនោះផ្លាស់ដូរកន្លែងគ្នារហូតដើម្បីឲ្យមានស្មៅសៃស្មៅគោវិស៊ីតើខ្វៀលគោចឹងថ្ងៃមួយវាអត់សក់វាដេញណាដើរបុករុកនៅក្នុងព្រៃហ្នឹងក៏ប្រកមួយវារត់ណារត់មកនាំគ្នាដេញដល់ដេញពាត់វាទៅវាភ័យវាមិនដឹងទៅណារត់ចូលក្នុងរុនណារុនមួយហ្នឹងរត់ចូលផ្លុកក្នុងរុនហ្នឹងទៅអានោះខ្វាមិនក៏វាអត់ព្រមចាញ់ហើយមេឃវាល្ងាចណាស់ហើយវាមិនដឹងធ្វើម៉េចបានយកស្មៅមកញុកមាត់រុនហ្នឹងចិត្តបាទឲ្យគ្នានោះអត់បាយអត់ទឹកនៅហ្នឹងញុកមាត់រុនហ្នឹងហើយនាំគ្នាខ្វៀលគោទៅផ្ទះហើយមិនមែនស្អែកឡើងមកខ្វៀលកន្លែងហ្នឹងទៀតណាត្រូវដោទៅកន្លែងផ្សេងទៀតដើម្បីមានស្មៅគោស៊ីដល់អាមាអាទិត្យបាននាំគ្នាមកខ្វៀលដល់អាកន្លែងដើមហ្នឹងវិញបាននឹកឃើញអូយើងកាលអាទិត្យមុនយើងនាំគ្នាខ្វៀលគោរហ្នឹងដេញកប្រុកមួយហ្នឹងញុកគ្នាក្នុងរុនហ្នឹងញុកមាត់រុនមិនដឹងអាម៉េចអីទេយើងបងនាំគ្នាដើរសំដៅទៅរុនហ្នឹងមកទាញអាស្នុកហ្នឹងមកអានោះវាអត់បាយអត់ទឹក7ថ្ងៃទៅហើយណាអត់ចំណៃ7ថ្ងៃទៅហើយទាញស្នុកនៅមកងើបសល់តែស្បែកអីឆ្អឹងស្គមនៅសល់ស្បែកអីឆ្អឹងពួកគ្នាដាច់ចំណៃ7ថ្ងៃនៅក្នុងរុនងើបមកដើរគើមចេញមកប៉ុណ្ណឹងណាកើតសក្តីអាណិតអត់សម្លាប់ទេញោមណាប្រឡែងគ្នាឲ្យមានសិទ្ធិសេរីភាពឡើងវិញកើតតែញុកមាត់រុនគេຕົកចោល7ថ្ងៃប៉ុណ្ណឹងបានមកឥឡូវនេះខ្លួនឯងត្រូវថ្មមកបាត់ចិត្តមាត់រុនអត់បាយ7ថ្ងៃដូចគ្នាតើអានេះយាយអញ្ចឹងឥឡូវយើងយល់ហ៎ណាហេតុនាំមកឈឺច្រើនហ្នឹងវាចេះណាដូចអាត្មាបច្ចៈមកពីយើងចូលចិត្តបៀតបៀនគេមិនមែនបៀតបៀនតែមនុស្សទេទាំងមនុស្សទាំងសត្វហើយបៀតបៀនហ្នឹងមិនមែនបៀតបៀនតែផ្លូវកាយទេទាំងផ្លូវកាយទាំងផ្លូវចិត្តតើណាឲ្យតែធ្វើឲ្យគេមានសេចក្តីទុក្ខប្របាកវេទនាដឹងតែមកឥឡូវហ្នឹងយើងវាអត់សក់វេទនាតិចឈឺនេះតិចឈឺនោះតិចក្រៅកាហាយនេះតិចក្រៅកាហាយនោះដូចគ្នាចឹងដែរតើណាណានឹងចាំងកុំអាសាបៀតបៀនមនុស្សសត្វដតីណាឲ្យមានការពិចារណាឲ្យខ្លាចនៅកម្លាំងកម្មនឹងគ្រប់គ្នា
ណាហើយអាត្មាអីឈឺច្រើនសង្ស័យបងសង្ស័យពីមុនដឹងអត់មិនដែរទេសង្ស័យមកពីអពតមកកាលអពតមិនដឹងធ្វើអីដែរទេតាមពិតបរិស័ទអីគ្មានណាគេថាមកវិញទេញោមបងបើសន្លប់6សារហើយនៅខ្មែរនេះអស់ដាច់ខ្យល់3សារទៅថៃនោះដាច់អស់3សារទៀតហើយបើនិយាយអ្នកទៅថៃនោះតាំងលោកតាំងប្រសក់អីហ្នឹងយំពេញតែពេតហើយបងណាគ្មានណាគេថាមកវិញបើអាចារ្យយូគីវិញចែកគ្នាដេញជើងលេងដឹងបានទៅអ្នកណាបងស្គាល់អាចារ្យយូគីច្រើនណាប៉ិនអត់ទេញោមងាយទេទៅតក់ទៅតក់មកវិញទៀតណាទេសនាឲ្យយាយស្ដាប់ទៀតណាបងណាហ្នឹងហើយមកអ្នកស្លាប់ដោយគុណធម៌ស្លាប់ដោយជំងឺនេះវាមិនងាយទេណាតោះឲ្យស្លាប់ណាដោយខ្វះគុណធម៌នេះបានវាលឿនមើលយាយតារាល់ថ្ងៃងាយទេយើងសក់សោហែតសក់ខ្មៅរញយហ្នឹងមែនទេយាយណាសក់សោនេះងាយទេណាដោយសារយើងមានគុណធម៌មានសក្តិល្អចឹងខំប្រឹងសន្សំគុណតម្លៃនៃសក្តិល្អគ្រប់គ្នាបន្តទៀតណាញាតិញោមប៉ុណ្ណឹងចោះសំបានបនបានសល់តាមបន្សាយជ្រះថ្លារៀងខ្លួនសំអនុមោទនី